គារទាំង10ដែលមានកម្ពស់ខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោកគិតត្រឹមឆ្នាំ2023នៅក្នុងវីដេអូនេះសូមអង្វរអារម្មណ៍របស់លោកអ្នកចាក់ចេញពីរឿងរ៉ាវ UFO រឿងរ៉ាវឃាតករនិងរឿងរ៉ាវរបស់សត្វនាសម័យបបកាលដោយមកមើលអាគារដែលខ្ពស់ខ្ពស់មួយចំនួននៅក្នុងពេលពិភពលោកនេះវិញតើលោកអ្នកដឹងទេអាគារណាខ្លះដែលគេបានធ្វើចំណាត់ថ្នាក់ថាជាអាគារដែលមានខ្ពស់ខ្ពស់ជាងគេបំផុតទាំង10នៅក្នុងពិភពលោកនោះបន្តិចទៀតលោកអ្នកនឹងមានការភ្ញាក់ផ្អើលថាអាគារដែលខ្ពស់ខ្ពស់បំផុតលើពិភពលោកស្ថិតនៅមិនឆ្ងាយពីលោកអ្នកប៉ុន្មាននោះទេតោះសូមអញ្ជើញទៅមើលថាតើអាគារទាំង10ដែលខ្ពស់បំផុតនោះមានឈ្មោះអ្វីខ្លះស្ថិតនៅទីណាខ្លះនិងមានកម្ពស់ខ្ពស់ប៉ុណ្ណាទៅសូមអញ្ជើញទស្សនាជាបន្តទាំងអស់គ្នាចំណាយតិចចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកំងទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការចំណាត់ថ្នាក់ទី10អាគារតៃប៉េ101នេះគឺជាអាគារដែលស្ថិតនៅក្នុងទីក្រុងតៃប៉េនៃកោះតៃវ៉ាន់អាគារនេះមានកម្ពស់1667ហ្វីតឬក៏ស្មើនឹង508ម៉ែត្រអាគារតៃប៉េ101នេះបានដាក់ឈ្មោះទៅតាមជាន់របស់វាដែលមានជាន់លើដីចំនួន101ជាន់ហើយរីឯជាន់ក្រោមដីវិញមានចំនួន5ជាន់ដូច្នេះសរុបជាន់ទៅអាគារនេះមាន106ជាន់តៃប៉េ101ត្រូវបានសាងសង់បញ្ចប់កាលពីឆ្នាំ2004នៅកោះតៃវ៉ាន់គេច្រើនតែស្គាល់ឈ្មោះវាថាតៃប៉េ World Financial Center ឬក៏មជ្ឈមណ្ឌលហិរញ្ញវត្ថុពិភពលោកនៅក្នុងទីក្រុងតៃប៉េក្រៅពីចាប់ឈ្មោះជាអាគារទាំង10នៅក្នុងពិភពលោកដែលមានកម្ពស់ខ្ពស់ជាងគេហើយនោះអាគារតៃប៉េ101ក៏មានចំណាយជនដែលមានល្បឿនលឿនជាងគេបំផុតនៅក្នុងពិភពលោកផងដែរចំណាត់ថ្នាក់ទី9អាគារ China Sun អាគារ China Sun មានកម្ពស់1731ហ្វីតឬក៏ស្មើនឹង527ម៉ែត្រអាគារនេះត្រូវបានសាងសង់ឡើងនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនហើយសាងសង់បញ្ចប់នៅក្នុងឆ្នាំ2018និយាយអំពីចំនួនជាន់វិញអាគារ China Sun មានជាន់លើដី109ជាន់ហើយជាន់ក្រោមដីចំនួន8ជាន់បើគេធ្វើការបូកសរុបទៅមាន117ជាន់អាគារដ៏អស្ចារ្យមួយនេះបានបើកការដ្ឋានសាងសង់ដំបូងនៅក្នុងថ្ងៃទី19ខែ9ឆ្នាំ2011ហើយបញ្ចប់នៅការសាងសង់នៅក្នុងឆ្នាំ2018ដូច្នេះគេឃើញថាអាគារដ៏ស្រស់ស្អាតនិងមានកម្ពស់ខ្ពស់មួយនេះបានចំណាយពេលយ៉ាងយូរតម្រាំតែសាងសង់ចប់ចំណាត់ថ្នាក់ទី8អាគារមជ្ឈមណ្ឌលហិរញ្ញវត្ថុ Tianjin CTF អាគារមួយនេះមានកម្ពស់1736ហ្វីតឬក៏ស្មើនឹង530ម៉ែត្រនេះក៏ជាអាគារដែលខ្ពស់បំផុតមួយទៀតនៅក្នុងទីក្រុងធានជីងប្រទេសចិនអាគារនេះមានជាន់ចំនួន97បូកជាមួយនឹងជាន់ក្រោមដីចំនួន4សរុបទៅមាន101ជាន់អាគារដ៏ខ្ពស់សន្លឹមមួយនេះត្រូវបានសាងសង់ចាប់រយរាល់នៅក្នុងឆ្នាំ2019នៅត្រង់ជាន់ទី97នៃអាគារមួយនេះមានការិយាល័យនិងកន្លែងស្នាក់នៅថ្នាក់ A មានអាផាតមិនប្រណិតប្រណិតព្រមទាំងមានសន្តាគារផ្កាយ6ផងដែរអាគារដ៏ខ្ពស់សន្លឹមមួយនេះគឺជាអាគារដែលខ្ពស់ជាងគេលំដាប់ទី2នៅក្នុងទីក្រុងធានជីងបន្ទាប់ពីអាគារ Golden Finance 117ចំណាត់ថ្នាក់ទី7អាគារមជ្ឈមណ្ឌលពាណិជ្ជកម្មទ
ីក្រុងកង់ចៅ CTF អគារមួយនេះមានកម្ពស់1739ហ្វីតឬក៏ស្មើនឹង530ម៉ែត្រកង់ចៅ CTF Finance Center មាន111ជាន់បូកជាមួយនឹងជាន់ក្រោមដីចំនួន5ជាន់អគារនេះបានសង់សង់រួចរាល់នៅក្នុងឆ្នាំ2016អគារដែលមានកម្ពស់ខ្ពស់បំផុតមួយក្នុងប្រទេសចិនមួយនេះត្រូវបានសាងសង់ដំបូងនៅក្នុងឆ្នាំ2010ហើយចំណាយពេល6ឆ្នាំដើម្បីសាងសង់ចប់នៅក្នុងប្រទេសចិននេះគឺជាអគារដែលខ្ពស់ជាងគេបំផុតលំដាប់ទី3ហើយសម្រាប់ពិភពលោកគឺជាអគារដែលខ្ពស់ជាងគេលំដាប់ទី7ចំណាត់ថ្នាក់ទី6អគារ One World Trade Centerអគារដ៏ខ្ពស់សន្លឹមមួយនេះមានទីតាំងនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកវាមានកម្ពស់1776ហ្វីតឬក៏ស្មើនឹង541ម៉ែត្រ One World Trade Center មាន94ជាន់លើដីបូកជាមួយនឹង5ជាន់ក្រោមដីសរុបទៅមានចំនួន99ជាន់ត្រូវបានសាងសង់ហើយនៅក្នុងឆ្នាំ2014អគារមួយនេះត្រូវបានគេយកឈ្មោះតាមអគារ World Trade Center ដែលត្រូវបានបំផ្លាញដោយពួកភេរវករកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001នៅក្នុងអគារមួយនេះមានចណ្ដាយន្តរហូតដល់ទៅ71ចណ្ដាយន្តដែលអាចធ្វើដំណើរបាន23ម៉ាយទៅក្នុង1ម៉ោងដែលនេះមានន័យថាមនុស្សម្នាក់អាចធ្វើដំណើរពីចន្ទដីរហូតដល់ចន្ទ102ប្រើពេលត្រឹមតែ60វិនាទីតែប៉ុណ្ណោះចំណុចថ្នាក់ទី5អគារ Lotte World Tower អគារដ៏អស្ចារ្យមួយនេះមានទីតាំងនៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងវាមានកម្ពស់1816ហ្វីតឬក៏ស្មើនឹង554ម៉ែត្រអគារនេះផងដែរមានជាន់123លើដីនិង6ជាន់នៅក្រោមដីបូកសរុបទៅមាន129ជាន់គម្រោងសាងសង់អគារនេះត្រូវបានគេគ្រោងឡើងតាំងពីចុងសតវត្សទី20មកម្ល៉េះប៉ុន្តែដោយសារតែមានបញ្ហាមួយចំនួនគម្រោងនេះត្រូវបានផ្អាកទើបទៅដល់ខែ11ឆ្នាំ2010ទើបគម្រោងសាងសង់នេះបានចាប់ផ្ដើមអនុវត្តនិងបានបញ្ចប់ជាស្ថាបនានៅក្នុងឆ្នាំ2017ចំណុចថ្នាក់ទី4អគារមជ្ឈមណ្ឌលហិរញ្ញវត្ថុអន្តរជាតិពីងអានពីងអាន International Finance Center មានទីតាំងនៅក្នុងទីក្រុងសិនចិនប្រទេសចិនអគារនេះមានកម្ពស់1966ហ្វីតឬក៏ស្មើនឹង599ម៉ែត្រអគារដ៏ខ្ពស់សន្លឹមមួយនេះបានសាងសង់ចប់រួចរាល់នៅក្នុងឆ្នាំ2017ហើយមាន115ជាន់នៅលើដីនិង5ជាន់នៅក្រោមដីបូកសរុបទៅ120ជាន់បរិបទនៅក្នុងប្រទេសចិនវាគឺជាអគារដែលខ្ពស់បំផុតលំដាប់ទី2នៅក្នុងប្រទេសចិនក៏ប៉ុន្តែនៅក្នុងពិភពលោកវាជាប់ត្រឹមលេខ4តែប៉ុណ្ណោះនៅក្នុងអគារមួយនេះមានអ្នកបម្រើការប្រហែលជា 15,500 នាក់ហើយអ្នកធ្វើដំណើរចេញចូលមានរហូតដល់ទៅ 9,000 នាក់ចំណុចថ្នាក់ទី3អគារ Albrecht Albert Clock Tower អគារនេះមានទីតាំងនៅក្នុងទីក្រុងមេកានៃប្រទេសអារ៉ាប៊ីសាអូឌីអគារនេះមាន123ជាន់និងមានកម្ពស់1972ហ្វីតឬក៏ស្មើនឹង601ម៉ែត្រអគារនេះបានចាប់ផ្ដើមសាងសង់ឡើងកាលពីឆ្នាំ2004និងបញ្ចប់នៅក្នុងឆ្នាំ2012គេចំណាយពេលរហូតដល់ទៅ6ឆ្នាំដើម្បីកសាងវាឡើងបើទោះបីជាអគារ Albrecht Albert Clock Tower ជាអគារដែលខ្ពស់ជាប់ចំណាត់ថ្នាក់លេខ3ក៏ប៉ុន្តែវាគឺជាអគារដែលចំណាយក្នុងការសាងសង់ខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោក
ពលគឺមានការចំណាយនៅក្នុងការសាងសង់រហូតដល់ទៅ 15,000 លានដុល្លារអាមេរិកបាននិយាយអំពីអាគារដែលសាងសង់នៅលើផ្ទៃដីធំជាងគេនោះអាគារនេះចាប់ចំណាត់ថ្នាក់លេខ1នៅលើផែនដីហើយជាអាគារដែលបានសាងសង់ឡើងនៅលើផ្ទៃដីរហូតដល់ទៅ 1.5 ម៉ែត្រការ៉េរីឯចំពោះរូបនាឡិកានៅលើអាគារមួយនេះវិញគឺមានទំហំធំជាងនាឡិកានៅលើអាគារនៃទីក្រុងឡុងកាទៀតលក្ខណៈពិសេសរបស់អាគារមួយនេះគឺវាត្រូវបានសាងសង់ឡើងនៅលើបន្ទាយទាហានដ៏ចំណាស់មួយកាលពីសម័យអាណាចក្រអូតូម៉ង់នៅពេលដែលគេឈរនៅលើអាគារមួយនេះគេអាចសម្លឹងមើលឃើញអ៊ីស្លាមសាសនាឋានជាច្រើននៅជុំវិញតំបន់នោះយ៉ាងណាក៏ដោយការសាងសង់អាគារមួយនេះបានបន្សល់ទុកនៅស្លាកស្នាមដ៏ក្រាប់មួយនៅក្នុងប្រវត្តិសាស្ត្រការទូតរវាងទូគីនិងអារ៉ាប៊ីសាអូឌីតនោះគឺដោយសារតែការកំទេចបន្ទាយទាហានកាលពីសម័យអាណាចក្រអូតូម៉ង់ដើម្បីកសាងអាគារមួយនេះឡើងគួរជំរាបថាប្រទេសទូគីគឺជាអ្នកចំណងក្រោយនៃអាណាចក្រអូតូម៉ង់ដូច្នេះពួកគេមានការខឹងសម្បារយ៉ាងខ្លាំងនៅពេលដែលប្រជាជនអារ៉ាប៊ីសាអូឌីតបានកំទេចបន្ទាយប្រវត្តិសាស្ត្ររបស់ពួកគេដើម្បីកសាងអាគារមួយនេះឡើងចំណាត់ថ្នាក់ទី2អាគារ Shanghai Tower អាគារមួយនេះមានទីតាំងនៅក្នុងទីក្រុង Shanghai ប្រទេសចិនមានកម្ពស់2073 feetឬក៏ស្មើនឹង631ម៉ែត្រ Shanghai Tower មាន128ជាន់លើដីនិង5ជាន់ក្រោមដីសរុបទៅមានចំនួន133ជាន់គម្រោងការសាងសង់អាគារមួយនេះបានចាប់ផ្ដើមឡើងតាំងពីឆ្នាំ1997ក៏ប៉ុន្តែត្រូវអាក់ខានជាច្រើនដងរហូតដល់ឆ្នាំ2015ទើបត្រូវកសាងបញ្ចប់ជាស្ថាពរកាលពីមុនអាគារនេះត្រូវបានគេចាត់ទុកថាជាអាគារដែលមានចម្ងាយយន្តមានល្បឿនលឿនជាងគេគឺរហូតដល់ទៅ 20.5 ម៉ែត្រនៅក្នុងមួយវិនាទីប៉ុន្តែក្រោយមកអាគារកងជើ CTF Finance Center ដែលបានកសាងបញ្ចប់នៅក្នុងឆ្នាំ2017បានបង្កាត់នៅចម្ងាយយន្តដែលមានល្បឿនលឿនជាងនេះគឺរហូតដល់ទៅ 21 ម៉ែត្រនៅក្នុងមួយវិនាទីចំណាត់ថ្នាក់ទី1អាគារ Burj Khalifa អាគារដែលខ្ពស់ជាងគេបំផុតនៅលើពិភពលោកមួយនេះមានទីតាំងនៅក្នុងទីក្រុងដូបៃនៃប្រទេសអារ៉ាប់រួមអាគារនេះមានកម្ពស់2717 feet ឬក៏ស្មើនឹង828ម៉ែត្រអាគារនេះបានសាងសង់ចប់ជាស្ថាពរនិងសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅក្នុងខែមករាឆ្នាំ2010ក្រៅពីចុះចំណាត់ថ្នាក់ថាជាអាគារដែលខ្ពស់ជាងគេលើពិភពលោកហើយនោះអាគារមួយនេះក៏មានចម្ងាយយន្តដែលមានល្បឿនលឿនជាងគេហើយមានចំនួនជាន់ច្រើនជាងគេផងដែរនៅក្នុងចំណោមអាគារទាំងអស់នៅក្នុងពិភពលោកអាគារមួយនេះមានទំហំទ្វេដងបើប្រៀបធៀបជាមួយនឹងអាគារ The Empire State Building នៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកចំណាយតិចចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកុំមកទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការ